អាត្រៀតណាស់អាត្រៀតណាស់អស់រងាត់លុំលុំទន់ស្ងាត់កាត់ចូលហើយអត់រងនំពីរួសំលេងបត់លេងអាលីអស់ស្ដាច់ផ្ទុំលឺស្គរអើយអោក្រឹមក្រឹមអើយលឺស្គរក្រឹមក្រឹមរងមកអើយអរីត្រីងេះអោណាអរីត្រីអីអស់រងាត់យកយន់ទុនស្ងាត់ចិត្តញ៉ាយអស់ស្ងាត់ត្រៃមេបាតូចធំគុំប្រងអើយអកូនស្រីលងលួងអើយអស់ហើយណីហើយលងលួងហើយណីណាប់ណាប់ណាអើយអត់ដឹកថ្នោយេអូនអាលេងអត់ណាស់អើយអស់ដាច់មែនមេតាបិតាទាំង4បណ្ដាវត្តមានភ្ញៀវកិត្តិយសមេបាតូចធំឧត្តមរៀងច្បងជាក្រុមប្រឹក្សាញាតិលោកបានសម្ដាប់នៅបត់ស្ដាច់ផ្ទុំដល់ពីរោះមិនលងលោចលោកក៏បានសម្រាកនៅក្នុងគណៈចិត្តនេះបរោឱកាសនេះប្រកបដោយសេរីសុស្ដីបានរួចរាល់ទៅហើយបរានមកលោកមិនអាចនឹងស្រែកបង្គោកឬក៏យកដៃទៅប៉ះអញ្ជើញលោកមេដាមេដាឲ្យលោកភ្ញាក់អំពីទីតែនសាយនានោះបានទេខ្មែរយើងដែងអ្នកស្រុកអ្នកស្រែជំនបត់ស្រុកស្រែចំការខ្មែរយើងមានយកនៅនិមិត្តរូបនៃមន់ជាសញ្ញាថាកសិករបើកាលណាទៀបភ្លឺមន់ម៉ោង4ទៀបភ្លឺលឺមន់រងាវនឹងក្រោកចាក់ទីតែនសាយនាដំណេករៀងរៀងខ្លួនទៅប្រកបនៅជីវកម្មចិញ្ចឹមជីវិតបានបរានលោកចងក្រងនៅបត់ភ្លេងជាទំនុកមួយមានបត់ថាឈ្មោះថាបត់មន់រងាវដើម្បីនឹងជាសញ្ញាជូនលោកភោគផល្លាមហាសម្បត្តិមាតាបិតានិងញាតិប្រុសស្រីឲ្យលោកបានទទួលជាសញ្ញាថាពិធីកាត់ខាន់ស្លានឹងឈានចូលដល់ពឹងពររកគ្រូសាស្ត្រអ្នកស្រុកអ្នកចម្រើនជាវងភ្លេងប្រពៃណីតដែលលោកប្រគំនឹងច្រៀងបត់មន់រងាវដើម្បីអញ្ជើញលោកមេបាប្រុសស្រីឲ្យលោកបានទទួលជាសញ្ញាទៅពិធីមង្គលចម្រើនខាន់ស្លានឹងឈានចូលដល់ក្នុងរោគានេះសូមជឿyou
ទទួលសញ្ញាអំពីលោកអ្នកភ្លេងលោកអ្នកចម្រៀងនៅបាត់មន់រងាវលោកបានទទួលដឹងឮហើយក៏បានអញ្ជើញចាកនៅកិរិយានៃការសម្រាករបស់លោកបានរួចរាល់ប៉ុន្តែហាក់បីដូចជាមិនទាន់ស្រឡះនៅសរីរៈរាងកាយមុខមាត់ភក្ត្រាមិនទាន់ស្រស់បោះនៅឡើយដូច្នេះសូមពឹងពោរអញ្ជើញលោកអ្នកភ្លេងលោកអ្នកចម្រៀងលោកប្រគំនឹងច្រៀងបាត់ទុកងើលឿនលងចុះតាមទន្លេកំពង់ទន្លេមេគង្គយើងស្វែងរកទឹកអណោតស្រះតល្អថ្លាជូនលោកភោគផល្លាមហាសម្បត្តិតាមបីបានស្លាប់រៀបលៀបលោនៅរូបរាងកាយរបស់លោកឲ្យមានសេរីសុស្ដីសម្បត្តិទុកងើលឿនលងក្រឡេកពីចម្ងាយមើលទៅឃើញតែបានមកដោយក្តីប្រាថ្នានោះក៏ពិតប៉ុន្តែក៏មានរបស់តោចមកជាមួយសរាយខ្លះក៏នាំមកនៅភាពស្គៀបរមាស់សរាយខ្លះក៏ផ្ដល់មកនៅសរៃសួស្ដីអញ្ចឹងសូមឲ្យលោកអ្នកភ្លេងលោកអ្នកចម្រៀងលោកប្រគំនឹងច្រៀងបទផាត់សរាយយកនាំយកសរាយឯណាដែលមិនល្អចោលទៅឆ្ងាយសរាយណាមានសរៃសួស្ដីទុកជូនលោកមេបាប្រុសស្រីលោកលៀងភក្ត្រាដូចតទៅត្រូវតាមឈ្មោះអញ្ជើញយកជូនមេត្តាបិតាទាំងសងខាងទៅផ្ទាល់ចុះ